ដូរចំណីភ្លឹបងាប់ជ្រូកស៊ីធម្មតាបកែស៊ីគ្រាន់ប៉ុន្តែដល់ចាប់ដើមដូរចំណីសម្រាប់ភឹបមកងាប់ភ្លាមមក2ក្បាល3ក្បាលរកមូលហេតុឃើញទេអញ្ចឹងចំពោះអឺរ៉ាវិធីសាស្ត្រដល់កែយើងព្យាបាលល្អបំផុតគឺការថែទាំសំខាន់ណាស់ធ្វើម៉េចកុំឲ្យមេរោគនឹងវាលូតលាស់លឿនអញ្ចឹងយើងរាប់តាំងពីអាកាសធាតុយើងរាប់តាំងពីចំណីណាយើងរាប់តាំងពីការសម្អាតទ្រុងបាញ់ថ្នាំសម្លាប់មេរោគបាញ់អីអានឹងទាំងអស់អាចយើងអាចការពារជំងឺពួកអឺរ៉ានឹងបានប៉ុន្តែការដូរចំណីសំខាន់ណាស់នៅពេលដែលយើងផ្លាស់ប្ដូរចំណីនៅពេលដែលយើងផ្លាស់ប្ដូរចំណីបើសិនជាចំណីនឹងវាខុសគ្នាខ្លាំងមានន័យថាខុសវត្ថុធាតុដើមគ្នាខ្លាំងណាអញ្ចឹងកាពះសัตว์វាអត់សម្របខ្លួនបានទេវាមិនអាចវាអត់ទាន់ស្រូបយកអាជាតិចំណីនឹងបានទេនៅពេលដែលវាស្រូបអត់បានសួរថាចំណីនឹងវាទៅជាអីចំណីមិនប្រូតេអ៊ីនចំណីនឹងវាទៅជាចំណីពួកអឺកាលីវិញវាធ្វើឲ្យអាមេរោគរបស់អឺកាលីនឹងវិវត្តលឿនក្នុងមួយព្រិចភ្នែកហ្នឹងវាឈ្មោះពីរផ្សេងគ្នាមែនប៉ុន្តែមេរោគតែមួយទេប៉ុន្តែរបៀបបង្កជំងឺផ្សេងគ្នាណាអឺកាលីបង្កឡើងដោយពួកបាក់តេរីអឺកាឡាយហ្នឹងវាបង្កឲ្យរាកណាវាធ្វើឲ្យរាកហើមពោះហើមអីចឹងទៅលើប្រព័ន្ធរំលាយអាហារប៉ុន្តែអឺរ៉ាគឺវាបង្កឡើងដោយសារជាតិពុលរបស់អឺកាឡាយវិញអញ្ចឹងធម្មតាបាក់តេរីកាលណាវាងាប់ទៅវាទៅជាជាតិពុលតុកស៊ីននៅក្នុងកាពះពោះវៀនវាវិញអញ្ចឹងសន្តាននៃការជ្រូកងាប់ដោយអឺរ៉ាគឺសន្តានពុលអញ្ចឹងបានយើងឃើញភាគច្រើនងាប់លឿនមែនទេអានឹងឲ្យពុលឬក៏យើងនិយាយមួយម៉ាត់ថាដូចពឹសពោះចឹកអញ្ចឹងណាពីរហ្នឹងណាខុសគ្នាអញ្ចឹងអឺកាឡាយនេះតើវាបាត់នៅក្នុងខ្លួនសត្វទេអឺកាឡាយអត់ខុសពីម៉ៃក្រូប្លាស្មាផ្លូវដង្ហើមទេគឺនៅនឹងមានន័យថាមេរោគពីរហ្នឹងណាគឺតែងតែនៅជាមួយខ្លួនជ្រូករហូតហ្នឹងត្រូវចាំគ្នាយើងត្រូវចាំណានៅពេលដែលមានអាកាសល្អស្ថានភាពល្អសារពាង្គកាយរបស់ជ្រូកចុះខ្សោយពេលហ្នឹងមេរោគនឹងមានអាកាសវាយលុកធ្វើឲ្យសត្វឈឺហ៎អញ្ចឹងបើដូចជាពេលដែលយើងដូរចំណីទៅឬក៏អាកាសធាតុប្រែប្រួលទៅវាធ្វើឲ្យរាកអញ្ចឹងមេរោគនឹងមកពីណាមេរោគនៅក្នុងខ្លួនវាស្រាប់ទេប៉ុន្តែនៅពេលដែលមេរោគចំនួនតិចវាមិនបង្កឲ្យឈឺទេមានន័យថាបាក់តេរីនឹងវាតិចវាអត់ឈឺទេប៉ុន្តែបើបាក់តេរីនឹងឡើងច្រើនអានឹងឈឺហ៎អញ្ចឹងបានជំងឺអឺកាលីនេះភាគច្រើនគេធ្វើវ៉ាក់សាំងមកគួរមិនទប់ជាប់ដែរមិនខុសពីផ្លូវដង្ហើមទេធ្វើវ៉ាក់សាំងមកក៏អត់សូវទប់ជាប់ដែរវានៅកើតឡើងអត់ដែលទេប៉ុន្តែវាមិនស្ថានស្រួចស្រាវនៅពេលដែលយើងធ្វើវ៉ាក់សាំងណាវាសន្តានធម្មតាយើងអាចព្យាបាលបានខុសពីការអត់ធ្វើវ៉ាក់សាំងអញ្ចឹងបានអ្នកចិញ្ចឹមមួយចំនួនគាត់ថាគាត់លែងជឿជាក់លើវ៉ាក់សាំងចុះអាផ្លូវដង្ហើមហ្នឹងចាក់ហើយថៃបាននៅកើតទៀតថៃនៅមានទៀតណាអញ្ចឹងដោយសារនៅពេលដែលអាជំងឺហ្នឹងវានៅនឹងខ្លួនសត្វផ្ទាល់តែម្ដងវាសឹងថារស់នៅជាមួយយើងឯងអញ្ចឹងបើសិនជាជ្រូកនឹងនៅពេលដែលជ្រូកនឹងខ្សោយចំណុចណាមួយត្រូវចាំថាសារពាង្គកាយសត្វការពារជំងឺបានលុះត្រាតែវាខ្លាំងដែរលុះត្រាតែវាល្អដែរបើសិនវាមិនល្អការថែទាំយើងមិនល្អអាហ្នឹងក៏វាឈឺដែរវាចុះខ្សោយវាឈឺដែរអញ្ចឹងមេរោគពីរហ្នឹងខ្ញុំឲ្យគ្នាយើងបែងចែកឲ្យយល់វាច្រើននៅពេលដែលចំនួនបាក់តេរីច្រើននៅក្នុងកាពះពោះវៀនរបស់វាអាពួកអឺកាលីហ្នឹងកាលណាមានច្រើនមែនតែនទៅមានន័យថាវាកើតមកងាប់កើតមកងាប់វាទៅជាជាតិពុលចូលតាមឈាមយល់ទេអញ្ចឹងចំពោះអឺរ៉ាវិធីសាស្ត្រដល់កែយើងព្យាបាលល្អបំផុតគឺការថែទាំសំខាន់ណាស់ ធ្វើម៉េចកុំឲ្យមេរោគនឹងវាលូតលាស់លឿនអញ្ចឹងយើងរាប់តាំងពីអាកាសធាតុយើងរាប់តាំងពីចំណីណាយើងរាប់តាំងពីការសម្អាតទ្រុងបាញ់ថ្នាំសម្លាប់មេរោគបាញ់អីអានឹងទាំងអស់អាចយើងអាចការពារជំងឺពួកអឺរ៉ាម៉ានឹងបានជំងឺអឺរ៉ាម៉ាភាគច្រើនគឺយកយកជីវិតជ្រូករបស់កសិករយើងច្រើនណាស់លួចលុយកសិករយើងសឹងតែគ្រប់ទ្រុងដែលគាត់មិនដឹងជាបញ្ហាដូរចំណីភ្លឹបងាប់ជ្រូកស៊ីធម្មតាបកែស៊ីគ្រាន់ប៉ុន្តែដល់ចាប់ដើមដូរចំណីសម្រាប់ភឹបមកងាប់ភ្លាមមកពីរក្បាល3ក្បាលរកមូលហេតុឃើញទេអត់ដឹងងាប់ដោយសារអីហើយអត់នឹកស្មានទៀតថាជ្រូកអញជ្រូកអញមិនសមងាប់ហើយជ្រូកអញធំធំយ៉ាងអីហ្នឹងណាត្រើមគ្នាស៊ីងាប់អញ្ចឹងនៅពេលដែលវាច្រើនកើតនៅពេលដែលផ្សេងមកនៅពេលដែលដូរចំណីប៉ុន្តែការដូរចំណីសំខាន់ណាស់នៅពេលដែលយើងផ្លាស់ប្ដូរចំណីនៅពេលដែលយើងផ្លាស់ប្ដូរចំណីបើសិនជាចំណីនឹងវាខុសគ្នាខ្លាំងមានន័យថាខុសវត្ថុធាតុដើមគ្នាខ្លាំងណាអញ្ចឹងកាពះសัตว์វាអត់សម្របខ្លួនបានទេវាមិនអាចវាអត់ទាន់ស្រូបយកអាជាតិចំណីនឹងបានទេនៅពេលដែលវាស្រូបអត់បានសួរថាចំណីនឹងវាទៅជាអីចំណីមិនប្រូតេអ៊ីនចំណីនឹងវាទៅជាចំណីពួកអឺកូលីវិញវាធ្វើឲ្យអាមេរោគរបស់អឺកូលីនឹងវិវត្តលឿនក្នុងព្រិចភ្នែកហ្នឹងខាងពីក្រុមហ៊ុន CAC វិញដើម្បីការពារអាជំងឺពួកអឺកូលីនេះបានយើងបានផលិតចំណីមួយប្រភេទដែលមានរូបមន្តពិសេសគឺ262យើងហ្នឹងណាអញ្ចឹង262យើងហ្នឹងមានរូបមន្តពិសេសធ្វើម៉េចឲ្យសត្វវាសម្របខ្លួនបានមិនងាយកើតជំងឺហ្នឹងសម្របខ្លួនយ៉ាងម៉េចគឺរូបមន្តវត្ថុធាតុដើមយើងសរៀងនឹងចំណីកូនព្រោះយើងដឹងថាការដែលជំងឺនឹងកើតឡើងគឺភាគច្រើននៅពេលដែលដូរចំណីកូនមកចំណីសម្រាប់អញ្ចឹង262របស់យើងគឺវាជួយសម្របសម្រួលបានវត្ថុធាតុដើមសរៀងចំណីកូនហើយយើងមានសារធាតុមួយយ៉ាងណាយើងមានសារធាតុមួយចំនួនស្អីមកពួកប្រូបាយអូទិកឬក៏សារធាតុមួយចំនួនដើម្បីទៅរារាំងពួកបាក់តេរីអឺកូលីនេះមិនឲ្យលូតលាស់បានអញ្ចឹងយើងធ្វើបែបធម្មជាតិអញ្ចឹងមានន័យថាយើងដឹងថាជំងឺហ្នឹងគឺវាកើតឡើងដោយសារពួកបាក់តេរីហ្នឹងឯងអញ្ចឹងយើងប្រើសារធាតុដើម្បីទៅជួយទប់ពួកបាក់តេរីហ្នឹងកុំឲ្យកកើតអានេះបែបធម្មជាតិហ្មងយើងធ្វើបែបធម្មជាតិសារធាតុបែបធម្មជាតិណាឥឡូវឧបមាថាបាក់តេរីអឺកូលីព្រោះថាបាក់តេរីអឺកូលីវាច្រើនបានឈឺប៉ុន្តែដល់ពេលនៅក្នុងកាពះពោះវៀនជ្រូកវាមានអាបាក់តេរីល្អច្រើនវិញលុបអាបាក់តេរីអឺកូលីហ្នឹងវាលែងឈឺហ្នឹងអញ្ចឹងវាអត់បាត់ទេប៉ុន្តែគាត់ថាធ្វើម៉េចកុំឲ្យវាមានចំនួនច្រើនអញ្ចឹងដើម្បីថែទាំជំងឺនឹងបានហើយយើងការពារបានល្អគឺបដូរចំណីត្រូវបដូរយើងត្រូវផ្សំជាមួយចំណីចាស់ណាបើសិនជាយើងអាចប្រើ262បានហ្មងក៏បានដែរមិនផ្សំក៏បានដែរហើយយើងអាចប្រើថ្នាំខ្លះមួយចំនួនគឺពួកអាម៉ុកកាលីស្ទីនលាយក្នុងចំណីអញ្ចឹងយើងឃើញចន្លោះពី20ទៅ30ហ្នឹងច្រើនណាប៉ុន្តែបើធំក៏មានដែរតែអត់ច្រើនទេគឺកើតដូចគ្នាណាអញ្ចឹង262យើងគឺមានលក្ខណៈអញ្ចឹងហើយមួយទៀតតម្លៃក៏សមរម្យដែរអញ្ចឹងយើងមិនបាច់ឲ្យពួកគាត់ប្រើចំណីកូនរហូតដល់30គីឡូទេគាត់អាចប្រើត្រឹម12 13 15អីហ្នឹងហើយគាត់អាចមកប្រើ262ព្រោះ262របស់យើងគ្រាប់ក្លិនរសជាតិគឺដូចចំណីកូនដូចគ្នាណាយើងធ្វើមកគឺសរៀងចំណីកូនហ្នឹងនិយាយទៅវាខុសគ្នាតិចតួចទៅលើតែស្ករឡាក់តូសឯងបើសិនជានិយាយពីរូបមន្តនិយាយពីវត្ថុធាតុដើមអត់ខុសគ្នាហ្មងទេអញ្ចឹងណា